តើថាពុកម៉ែពលដល់គូបោះពេជ្រសង្ហៈហើយបាទគូពិសេសតែម្ដងណាបាទគឺពេជ្រសង្ហៈប៉ាជាមួយនឹងដៃគូចាស់ធ្លាប់ឈ្នះហាន់2បាទហាន់2នេះម្ចាស់ខ្សែកវត្តគីឡូស្រាលណាបាទគឺពេជ្រសង្ហៈប៉ាជាមួយនឹងដៃគូចាស់បោះហាន់2ស្វាគមន៍ឲ្យខ្លាំង ទាំង ខ្លាំង អស់គ្នា គ្រូតូចចិត្តធំចិត្តប្រពន្ធភ្នំពេជ្រសង្ហា គូនេះគឺល្អមើលមែនតើហើយបន្ទាប់ពីគូនេះទៅយើងនៅសល់មួយគូទៀតគូឯងគឺបាទគូរបស់កម្មវាសនាបាទកម្មវាសនាគ្រូតូចបាទគ្រូតូចឡើងមកហើយ And now introducing the blue corner he from Iran Excellency lady and gentlemen បាទនេះដៃគូរបស់គាត់ចេញមកហើយ The king of warrior Taha Singh Bori បាទកាតាស៊ីងបូរីមានអារម្មណ៍ថាកងចាក់ឡើងឲ្យទឹកមុនយើងវិញកងចាក់ដែលធ្លាប់វៃធឿនតារាខូចដៃមានអារម្មណ៍ថាកងចាក់ឲ្យទឹកហ្នឹងវិញទេបាទមើលនេះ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 បាទនេះឲ្យទឹកខាងគល់ខៀវបងប្អូនចាំមើលចាំមើលចាំមើលចាំអ៊ុតមើលមានទាំងអស់គ្នាដូចឃើញកងចាក់មិញមិញនេះពួកកងចាក់ធ្វើវៃគីឡូ75អូបាទកងចាក់មែនបាទកងចាក់ឡើងមកហងមាសបាទនោះកងចាក់បងប្អូនយើងបាទនោះអាវខៀវហ្នឹងបាទនេះឲ្យទឹកអូបាទកងចាក់នាំកូនសិស្សមកវៃបាទនៅហងមាស គីឡូ កងចាក់ទៅអឺអូនេះបាទពេជ្រសម្បត្តិមកឲ្យបាទ ក៏ប៉ុន្តែ ឲ្យទឹកសិស្សប្អូនបាទពេជ្រសង្ហៈ ដៃគ្រូបងវឹកផ្ទាល់ នេះគឺកងចាក់បាទកងចាក់មកឲ្យទឹកនេះបាទកងចាក់ប៉ប៉ាអ៊ីនបងប្អូនស្គាល់ហើយ ចង្គមបុត្ររបស់ប្រជាណាចក្រថៃកីឡាករ កងចាក់ឯងធ្លាប់ឈ្នះកីឡាករគុនខ្មែរយើងច្រើនឈឿងល្វីឡើយយន្ទ្រា អត់តែជាអ្នកឲ្យទឹក បាទ សិតតែក្លឹមក្លឹមដូចគ្នា ព្រមធឿនធីរ៉ាបាទកងចាក់ធ្លាប់ឈ្នះច្រើនឥឡូវឮថាដើមខែ5ហ្នឹងឮថាមកវៃនៅខ្មែរ1គីឡូ75នេះបងប្អូនយើងឥឡូវនេះកីឡាករកំពុងតែគុណគ្រូហើយបែរមិនសុំខាវីដេអូបាទចាំដល់កន្លែងវៃតែម្ដងណាបាទកុំឲ្យខាត់ពេលវេលាយូរច្រើនតោះទស្សនៈទឹកទី1ពេជ្រសង្ហៈប៉ះជាមួយនឹងកីឡាករបាទអ៊ីរ៉ង់ ទឹកទី1 round 1 នេះបាទហ្គាបាទដាហាស៊ីងអូរីបាទកងចាក់នៅឡាមកឲ្យទឹកខាងកីឡាករអ៊ីរ៉ង់ពេជ្រសង្ហៈគឺពេជ្រសម្បត្តិនេះឲ្យទឹក ឲ្យសិស្សកូនសិស្សផ្ទាល់ ទស្សនៈទឹកទី1 បាទសូមជើញទស្សនៈការប្រកួតបាទដូចតទៅបាទទាត់ស្វាគមន៍ពីសង្ហៈបាទកងចេញមករៀមកប៉ះជាមួយហាន់ពីរកងធម្មតាទេញ៉ាំដល់លោក បាទដណ្ដាប់ដៃ1 2ពីពេជ្រសង្ហៈស្ដាំពេញពីពេជ្រសង្ហៈបាទលុកម្ដាយពីពេជ្រសង្ហៈធាក់មួយជើង បាទតាហាធាក់តែញ៉ាំដល់ចូលទាត់ឆ្វេងពីសង្ហៈ បាទ ញ៉ាំដល់ចូលកាយបុត នេះបដូរកែងគ្នាបាទធនមករាមិញសន្លប់ដើមទឹកមួយដល់20វិនាទីផង តាហាសាបរីកាយបុតទៅទៀតចូលទៅគៀក ចូលដៃរបស់កីឡាករ បាទបរទេស អត់បានកម្រាចទេវ៉ៃ តាហាស៊ីងបូរី លូកឆ្វេងស្ដាំទាត់ជើងក្រោមពីសង្ហៈតាហាស៊ីបរីនៅតាចូលបោះ បោះជង្គង់ឆ្ងាយលុកម្ដាយឆ្វេងស្ដាំ1 2ម្ដាយនេះពេញរាប់បាទហើយពីពេជ្រសង្ហៈពេជ្រសង្ហៈគឺកាចអញ្ចឹងបាទអាចាក់ភ្នែក សិច បាទអត់អីទេ ថាពេជ្រសង្ហៈចាក់ភ្នែកគាត់ ប៉ះជាមួយគ្រូតូចណាប៉ះមួយគ្រូតូចរាប់ បំ តាទេ តប្រកួត ទៅបាក់ពាក្យរាប់ម្ដងហើយ បង្គោលស បាទ ចាក់ភ្នែក មើលសិនថាពេជ្រសង្ហៈចាក់ភ្នែកឥឡូវសុំសុំសុំពិនិត្យមើលបន្តិចសិន ចាក់ភ្នែកក៏ដួលល្អមែនបាទសូមរូបភាព slow motion សិនក្រុមការងារបាទសូម slow motion សិនបាទ នេះរូបភាពឲ្យយឺនបាញ់មិញ ទៅលេងមែនចូលទៅ ដូចអត់មានចាក់ភ្នែកអីទេអត់ទេអត់ទេ អត់អីទេ អត់ទេអត់ទេអត់ទេអត់មានពេជ្រសង្ហៈណាចាក់ភ្នែកទេអត់មាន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 ពេជ្រសង្ហៈណាចាក់ភ្នែកទេបាទកណ្ដាប់ដៃពេញពេញតែម្ដងបាទដរិចឆ្វេងនេះក៏អត់មានចាក់ភ្នែកដែរបាទដរិចឆ្វេងចូលពេញលុកម្ដាយទៀត ណែត្រូវមួយ បាទដេញស្ដាំឆ្វេងកន្លែងនេះដៃនេះបាទគាត់វាយកែងគេដែរសោះហ្នឹងបាទអត់ទេបរទេសនេះអត់អត់កើតទេបាទពេជ្រសង្ហៈអត់បានចាក់ភ្នែកទេតែយើងនិយាយតាមមើលឃើញនេះរូបភាពម្ដងហើយម្ដងទៀតបាទដរិចស្ដាំឆ្វេងស្ដាំអត់មានលាដៃវាយណាបាទកណ្ដាប់ដៃវាយទាំងអស់តែប៉ុន្តែលាដៃវាយអញ្ចឹងកើតបាក់ដៃខ្ទេចបាទ ដោយសារតែ ពេជ្រសម្បត្តិវាយចូលដៃថាពេជ្រសម្បត្តិវាយថាពេជ្រសម្បត្តិចាក់ភ្នែកគាត់អត់មានទេអត់មានពេជ្រសម្បត្តិឲ្យចាក់ភ្នែកទេអត់មានទេ ពេជ្រសម្បត្តិណាទៀតបាទពេជ្រសង្ហៈ អូបាទភ្នែកមែនភ្នែកចូលឈាមភ្នែកដែរបាទ បាទឲ្យកងចាក់ពិនិត្យមើលកូនសិស្សគាត់សិន បាទមានន័យថាអាចនឹងមុនត្រូវត្រូវតែម្ដាយចុងក្រោយហ្នឹងបាទតែយើងនឹងមានរូបភាពខ្លួនយើងបាទ អោះអត់បញ្ហាទេបុកបានជាបន្ត អ្នកគ្រូពេទ្យអូគាត់ថាសុំគាត់គាត់វាយបានបាទឥឡូវនេះកីឡាករ បាទអាញាកដាលសុំឲ្យពេទ្យពិនិត្យមើលសិន យ៉ាងបាច់ទៅហើយបាទ ចុះមកមិនចេះ មិនបើមិនអាច បាទកងចាក់ថាបានហើយជប់ប្រកួតឥឡូវនេះ ហើយយើងក៏មិន មិនប្រជប់ឬក៏យ៉ាងណាចាំមើលសិន បាទឥឡូវសុំសុំមើលសិន ប្រជប់បានហើយអូបាទ បាទឥឡូវនេះយើងរងចាំចម្លើយពីលោកកញ្ញាកដាប្រិយមិត្តបាទគូដែលយើងរងចាំ ប្រជប់បានហើយបាទ ចេញមកគេថា មើលទៅត្រូវធ្ងន់បណ្ដៃនេះពេជ្រសង្ហៈដូចជាអត់បានចាក់ភ្នែកទេចាំមើលលទ្ធផលសិន អាយ៉ានេះគឺបានតិចទៀតខ្ញុំនឹងសួរលោកកញ្ញាកដាផ្ទាល់បាទដោយសារបែកដោយសារ ដូចជាបានចាក់ភ្នែកទេ បាទ អរគុណច្រើនបងប្អូនយ៉ាងម៉េចដែរមកគូនេះបងប្អូនពេញចិត្តអត់ ហើយជាមួយលទ្ធផលសិនបាទយើងបន្ទាប់ពីគូហ្នឹងទៅយើងដល់គូមួយគូទៀតបាទគឺគូរបស់ ចង់ដឹងច្បាស់ អឺកីឡាករបាទកំវាសនា លោកគ្រូបាញ់មិញលោកគ្រូមើលផ្ទាល់ហើយក៏ជាលោកគ្រូដែលជាអ្នកបាយបញ្ជាការប្រកួតនៅទីនេះ សុភាញ្ញាកដាលទេបាទ អ្វីទៅមានការបញ្ឈប់ការប្រកួតពីលោក បាទសុំសុំស្ដាប់បន្តិចបងយើងលោកកញ្ញាកដាលគាត់និយាយអីខ្លះ អូអញ្ចឹងមិនមែនដោយសារតែចូលមករៀមដៃចាក់របស់សង្ហៈទេអូ អូ ខេ តែពិតមិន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 ចាក់ឯងបងយើងបាទមិនចាក់ទេគឺពេជ្រសង្ហៈវ័យម្ដាយបាញ់មិញហ្នឹងគឺអាយ៉ាស់តបកភ្លេងក្នុងនេះបាទ លោកបន្ថែមរបស់ពេ អញ្ចឹងបានលោកកញ្ញាកដាលសម្រាប់ចិត្តតែបញ្ឈប់ទៅកុំឲ្យមានរបួសធ្ងន់ទាន់ បាទលោកឆ្វេងបាទណែមួយដៃឆ្វេងស្ដាំ ម្ដាយអាយ៉ាស់តបកភ្នែកបាទហើយ ណែកណ្ដាប់ដៃជូតបាទកន្លែងនេះបាទទស្សនារូបភាពសាជាថ្មីម្ដងទៀត គួយជឿទៅបាទលឿនមែនទេ បោះជង្គង់ស្ដាំសបមកវិញពីតាហាស៊ីនបារីឆ្វេងម្ដាយនេះកន្លែងនេះកន្លែងឆ្វេងនេះកណ្ដាប់ដៃអេកណ្ដាប់ដៃស្ដាំនេះកណ្ដាប់ដៃស្ដាំដែលធ្វើឲ្យបែកតបកភ្នែកបាទ យើងលទ្ធផលដឹងហើយគឺពេជ្រសង្ហៈជាអ្នកទទួលបានជ័យជំនះ តាមពិតទៅណែកន្លែងនេះមួយបាទ បាទនេះរូបភាពបាទយឺតយឺតសារទៅឡើងម្ដងទៀតបាទទៅឆ្វេងមួយ ចាក់គ្រាប់ភ្នែកគឺ ស្ដាំ បែកតបកភ្នែក ម្ដាយទៀតឆ្វេង បាទ ស្ដាំ ដៃនេះគឺបែក ហើយកុំម្ដាយនេះបាទ សម្រេច ចាប់សពគ្រប់តែម្ដងចូលកែងរបស់គាត់ដែរណាពេជ្រសង្ហៈមិនចូលកែងមកកីឡាករ ប៉ះពាល់ទៅដល់ ស៊ីងបូរីដែរ ទី1គឺឈាមចូលគ្រាប់ភ្នែកបាទ បាទអញ្ចឹងបានន័យថាក្បាច់បន្ថែមរបស់លោកគ្រូតូចនៅក្នុងសប្តាហ៍នេះមកគូនេះគឺលឿនដូចភ្លេចបងប្អូនតែដៃជួយលោកគ្រូតូចក៏ពេជ្រសង្ហៈមួយ សុំសុំបន្តិចសិន បាទ បាញ់មិញនេះអាហ្គោបាគេថាគេបានហើយប្រាក់លៀននេះតើអ្នកគ្រូតូចចិត្តធំលេងហៅក្មេងតូចទៀតទៅ សង្ហៈធំហើយអបអពេជ្រសង្ហា